និយាយពីរឿងមីហឹរនឹងមួយញ៉ាំម្ដាយចេះតលន់ម្ដាយចេះសាមិនឲ្យតែមេឃធ្លាក់ខ្យល់ឬក៏មានភ្លៀងអីអញ្ចឹងនឹកឃើញមីមុនគេហ្មងមិនថាមីកកឬក៏មីហឹរមានទឹកអញ្ចឹងឯងខ្ញុំចូលចិត្តញ៉ាំទាំងអស់ហើយថ្ងៃនេះខ្ញុំធ្វើជាមួយនឹងមីហឹរកម្រិតសូលញ៉ាំអ្នកនរគ្នាសារខ្ញុំធ្វើមីនឹងអត់ហឹរទេអ្នកដែលចេះញ៉ាំហឹរអាចមើលវីដេអូនេះបានដើម្បីយកទៅរៀនតោះយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាដំបូងឡើយធ្វើការដាំទឹកសិនបងប្អូនខ្ញុំប្រើ1លីត្រជាងដោយសារតែខ្ញុំដាក់ពីរកញ្ចប់ហ៎អញ្ចឹងហើយនេះគឺជាគ្រឿងផ្សំមានបង្គាមានប្រហិតមានបន្លែប្លុកអីអញ្ចឹងទៅហើយថ្ងៃនេះខ្ញុំយកមីកូរ៉ាណូហ្នឹងមកធ្វើញ៉ាំដោយសារតែឃើញគេល្បីហើយគេ review ច្រើនថាឆ្ងាញ់ប៉ុន្តែខ្ញុំយកកញ្ចប់ពណ៌ក្រហមហ្នឹងរសជាតិគីមឈីបងបន្លែមានស្ពៃទឿកូនស្បៃបូកូការ៉ុតប្រូកូលីហើយនឹងផ្សិតម្ជុលប្រហិតអីហ្នឹងឯងអត់ហឹរទេណាបងប្អូនបញ្ជាក់បើសិនជាអ្នកគ្នាចង់ញ៉ាំហឹរអាចដាក់មីប៊ូដាអាចកញ្ចប់ពណ៌ក្រហមអា 2X ឬក៏អាពណ៌ខ្មៅក៏បានដែរខ្ញុំធ្វើនេះដូចជាក្រិតសូនអ្នកគ្នាអត់ហឹរទេមីនេះអានេះខ្ញុំនិយាយមែនណា review ដែលស្មោះត្រង់យើងថែមគ្រឿងផងដោយសារតែមីហ្នឹងគេធ្វើអត់ដុតទេអ្នកគ្នាវាអត់ហឹរហើយវារៀងសាបបន្តិចអញ្ចឹងពេលដែលយើងញ៉ាំនឹងអាចបន្ថែមគ្រឿងបានហើយដល់ពេលដែលទឹកពុះអញ្ចឹងហើយខ្ញុំធ្វើការហែកកញ្ចប់មីអាកញ្ចប់គ្រឿងនៅក្នុងមីហ្នឹងចាក់ចូលទាំងអស់មកអ្នកគ្នាអាស្លឹកខ្ទឹមអីហ្នឹងក៏ខ្ញុំដាក់ដែរទាំងអស់វា4កញ្ចប់ណាយើងទុកឲ្យវាឡើងពុះសិនចាំយើងអឺកូកូវាហើយយើងភ្លក់មើលបើសិនជារសជាតិប៉ុណ្ណឹងល្មមហើយយើងមិនបាច់ថែមអីតិចក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំទឹកស៊ុបនេះវារៀងសាបបន្តិចតើអ្នកគ្នាបន្ថែមអំបិលឬក៏ទឹកត្រីស្ករប៊ីចេងអីថែមទៀតបានវាមានរសជាតិកាន់តែដិតឆ្ងាញ់ដូចខ្ញុំនិយាយពីដើមអញ្ចឹងតែមីហ្នឹងវាអត់ហឹរទេហើយក៏វាមានរសជាតិសាបដែរអញ្ចឹងពេលដែលបងប្អូនធ្វើញ៉ាំតាមខ្ញុំបន្ថែមគ្រឿងផងបានវាឆ្ងាញ់ហើយនេះខ្ញុំចាក់សាច់មីចូលហើយមីហ្នឹងក៏ពិតគេឲ្យចំអិនតែ4នាទីទេវារីកវាឆ្អិនល្អហើយអញ្ចឹងនៅពេលដែលវាឡើងរីកល្មមហើយខ្ញុំធ្វើការដាក់បន្លែមានការ៉ុតមានប្រូកូលីមានផ្សិតម្ជុលស្ពៃទឺហើយនិងកូនស្បៃបូកូនិយាយទៅបន្លែហ្នឹងបងប្អូនដាក់តាមចំណង់ចំណូលចិត្តមកណាប្រហិតក៏ដូចគ្នាដែរខ្ញុំដាក់ពីរមុខនេះហើយជាមួយនឹងបង្គា6គ្រាប់ដែរនេះដាក់ចុងមកអ្នកតំណងញ៉ាំណែធ្វើញ៉ាំនៅមាត់ទឹកតិចតិចអញ្ចឹងទៀតនៅគ្នាមើលលលុកវាបក់មកលវីលវីហើយធ្លាក់ខ្យល់បានញ៉ាំមីហឹរអញ្ចឹងទៀតអូយជាតិខ្លាំងមែនតើបាក់មកនេះនៅគ្នាឆ្អិនហើយមីហឹររបស់យើងតំណងញ៉ាំអត់ពេលដែលហើយបងប្អូនអាចបង់ស្លឹកខ្ទឹមឬក៏ជីអីចូលតាមហ្នឹងមកណាតែប៉ុណ្្នឹងហើយឲ្យមីហឹររបស់យើងងាយតែបើបងប្អូនធ្វើតាមខ្ញុំទៅបន្ថែមគ្រឿងហើយនឹងបន្ថែមម្ទេសដោយសារតែមីនឹងក្រិតសូនទេវាអត់ហឹរទេរដងឲ្យខ្ញុំធ្វើមីហឹរខ្ញុំប្រើតែមីប៊ូដាអាកញ្ចប់ពណ៌ក្រហមអ្នកគ្នាហឹរដិតឆ្ងាញ់ហ្មងប៉ុន្តែថ្ងៃនេះចង់ញ៉ាំអត់ហឹរកុំអាសាយកមីនឹងមកធ្វើទៅមានអីរសជាតិរបស់គេឆ្ងាញ់ដល់តាគ្រាន់តែថាវាអត់ហឹរបងប្អូនយើងធ្វើញ៉ាំអីអញ្ចឹងយើងត្រូវមកខ្លួនឯងយើងថែមថយគ្រឿងទៅតាមដើមខែអញ្ចឹងបើខ្លួនឯងបន្តិចហើយចុងខែញ៉ាំពងទាដល់គ្នាដែលចូលចិត្តញ៉ាំមីហឹរអីអាចសាក់យកទៅរៀនធ្វើបានខ្ញុំចំណាយលុយដល់20000ទេអ្នកគ្នានេះបានមួយឆ្នាំអញ្ចឹងញ៉ាំបាន3 4នាក់គេញ៉ាំនឹងតលន់ហើយសាក់មករៀនធ្វើខ្លួនឯងទៅអត់តលន់ទេដាក់តាមរសជាតិហើយវីដេអូធ្វើមីហឹររបស់ខ្ញុំក៏មានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនដល់គ្នាជម្រាបលា bye.